ស <laughs> ម្ដ <laughs> េចជូលហ៊ុនសែនសម្ដេចបដិគ្រប់ខណ្ឌរត់សម្រាប់បងប្អូនជាបុគ្គលិកវិជ្ជា VOD ដែលមានបំណងចុលបំរើកិច្ចការរត់សម្ដេចជូលហ៊ុនសែនជារដ្ឋមន្ត្រីនៃកម្ពុជាបានកិត្តិទទួលបុគ្គលិកវិជ្ជា VOD ដែលបានបាត់បង់ការងារដោយសារកម្ពុជាមីដឹកនំសម្ដេចបាទសម្ដេចសម្ដេចបដិការងារគ្រប់ខណ្ឌរត់សម្រាប់អ្នកដែលមានបំណងចុលបម្រើការងាររត់ នេះបើតាមទំព័រ Facebook ផ្លូកាសម្ដេចបានថ្លែងឲ្យដឹងនៅថ្ងៃទី14ខែកុម្ភៈឆ្នាំ2023នេះសម្ដេចបានបាថ្លែងសារយ៉ាងដូចនេះថាដោយសារតែវិជុ VOD ត្រូវបានបិទនឹងគ្មានឱកាសបើកឡើងវិញនឹងដោយកាត់ទៅដល់ជីវភាពបុគ្គលិកដែលបានបាត់បង់ការងារធ្វើដោយកំហុសមិនដឹកនាំខ្ញុំសូមរ�ាយបដអគ្រប់ខាន់រត់សម្រាប់បងប្អូនដែលមានបំណងចូលបំរើកិច្ចការរត់សូមបងប្អូន ព្រះការតំណ ्ञ តំណងជាមួយនឹងក្រសួងបាមុខងារសាធរណៈដើម3បាដាក់ពាកស្នាសំព្រះការសម្ដេចបញ្ជាធិថារដ្ឋមន្ត្រីក្រសួងមុខងារសាធរណៈត្រូវទទួលយកពាកបាសំនិងបែងចែកទៅតាមក្រសួងនានាស្របតាមមុខចំណ िय នឹងសំបានឹងត្រូវសំការសម្្រាច់ចំក្រោយពីខ្ញុំសូមអ្នកដតីកុំលោកលន់កិច្ចការផ្ទៃក្នុងរបស់យើងហើយយើងសូមបញ្ជាថា នឹងមានការផ្លាស់ប្ដូរបាទតាមការបសម្រេចចិត្តរបស់យើងនោះឡើយជាចុងក្រោយសម្ដេចបញ្ជាក់ថាជួនបរទេសគ្មានសິດមកបង្កបបញ្ជាឲ្យយើងធ្វើនេះធ្វើនោះទេតាមតេការចង់បានរបស់ពួកគេនោះឡើយព្រោះនេះគឺជាកិច្ចការផ្ទៃក្នុងរបស់យើងការបិទចោលវិសុខដែលគ្មានត្រមសិលធរ1វាមិនធ្វើឲ្យស្លាប់នៅសេរីភាពសារពរមិត្តនៅកម្ពុជានោះឡើយ តែផ្ទុយទៅវិញវានឹងជួយដល់ការអនុវត្តច្បាប់និងពង្រឹងក្រមទន្លទ័ពអ្នកសារព័ត៌មាននៅកម្ពុជាថែមទៀតផងបាទបងប្អូនដល់ពលតំណឹងសម្ដេចដែលគាត់បានបណ្ដោះអាលឱកាសសម្រាប់បុគ្គលិកបាវិទ្យុ VOD ណាដែលវិទ្យុនេះបាទត្រូវបានបတ်ក្រោយបាទឋានដឹកនាំក៏ដូចជាអ្នកសរសេរបាទអត្ថបទព័ត៌មានបាទនៅក្នុងវិទ្យុ VOD នេះបានអឺសរសេរបាទខុស បាទក្រុមសុលលធ ᱣ ក៏ដូចជាការវិភាគបាទគ្មានមូលដ្ឋានគ្រឹះច្បាស់លាស់ដែលធ្វើឲ្យប៉ះពាល់ទៅដល់ប៉ះពាល់ទៅដល់បាទអាដាមហ៊ុនម៉ាណែតដោយវិទ្យុ VOD នឹងបានវិភាគថាបាទអំដាច់បាទអាដាមហ៊ុនម៉ាណែតនឹងគឺគាត់បាទធ្វើការជំនួសបាទសម្ដេចដោយគាត់ដោយចោទថាបាទអាដាមហ៊ុនម៉ាណែតនឹងគឺគាត់បាទ សញ្ញេចំនួនសម្ដេចដែលសញ្ញេចំនួននោះគឺបាទជំនួយទៅដល់ប្រទេសអឺតូគីដែលគឺជាការគ្រោះរញ្ជួយដីបងប្អូនបាទរញ្ជួយដីអញ្ចឹងហើយបានជាកម្ពុជារបស់យើងបាទមានការជំនួយទៅកាន់ប្រទេសនោះហើយបាទវិជុនេះក៏បានវិភាកឬក៏នយោយដោយគ្មានមូលដ្ឋានគ្រឹះច្បាស់លាស់ដោយបាននិយាយថាអាដាមហូម៉ែនហ្នឹងគឺសញ្ញេចំនួនសម្ដេច ហើយតែប្រទុយទៅវិញគឺអាដាមហំណែនឹងគឺมันបានបោះសញ្ញានោះទេបាទបងប្អូនអត់ដូច្នេះហើយក៏ថ្នាក់ដឹកនាំរបស់យើងក៏មានការឲ្យពា ctu នេះបកកែស្រួលឡើងវិញបាទនៅសារពររាមរបស់ខ្លួនឯងពាក្យនេះការវិភាគរបស់ខ្លួនឯងនឹងតែបាទពា ctu នេះมันมันព្រមធ្វើការបកកែស្រួលវិញទេដូច្នេះហើយរដ្ឋាភិបាលបាទក៏ដូចជាกระทรวงពររាមដែលមានអាដាមខៀវកញ្ញរិតនឹងគឺគាត់សម្រេចបាទ